ចាសសិរិសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាសប្រាទឹកនេះរួចនារីរីនឹងទទួលបានបបោមាត់ចាសពណ៌លមមនិងពណ៌ស៊ីចម្ពុះតែម្ដងចំពោះអ្នកដែលមានបបោមាត់ខ្មៅស្រអាប់អីគឺយើងអាចអនុវត្តនៅវិធីសាស្ត្រមួយនេះទាំងអស់គ្នាដើម្បីទទួលបាននៅមាត់បែបពណ៌ស៊ីបែបនេះចាស់ពណ៌ស៊ីចម្ពុះតែម្ដងក្នុងថ្ងៃនេះដែរយើងនឹងណែនាំអ្នកអំពីវិធីសាស្ត្រប្រើប្រាស់ឱសថក្នុងផ្ទះយ៉ាងមានប្រសិទ្ធភាពខ្ពស់បំផុតក្នុងការថែរក្សាសម្រស់បបោមាត់របស់អ្នកឲ្យមានភាពតាក់ទាញនិងស្រស់ស្អាតនៅពេលដែលអ្នកបានប្រើប្រាស់វិធីសាស្ត្រមួយនេះនៅក្នុងអត្ថបទនេះរួចក្នុងខណៈពេលដ៏ខ្លីបបោមាត់របស់អ្នកនឹងទទួលចាស់នឹងតន់រលោងមានពណ៌ផ្កាឈូកស្រស់ដូចជាផ្កាអញ្ចឹងហើយរីឯគ្រឿងសំរបស់វាចាស់គឺខ្ញុំនឹងរៀបរាប់ប្រាប់អ្នកនៅខាងក្រោមនេះចាស់ហើយខាងក្រោមនេះដែរគឺមាន4របៀបសម្រាប់អ្នកដែលចង់បានបបោមាត់បែបស៊ីចម្ពោះអីគឺយើងនាំគ្នាស្ដាប់ដូចតទៅទី1គឺទឹកខ្មុំសូមលាបទឹកខ្មុំលើបបោមាត់របស់អ្នករាល់ពេលមុនពេលចូលគេងព្រមទាំងរក្សាទុកឲ្យចាស់នៅលើបបោមាត់របស់អ្នកហ្នឹងក្នុងពេញមួយយប់តែម្ដងលាងសម្អាតបបោមាត់របស់អ្នកនៅពេលព្រឹកជាមួយនឹងទឹកក្តៅឧណ្ហៗចាសបន្តពីយើងលាបជាមួយទឹកខ្មុំនៅលើមាត់របស់យើងហើយពេលយើងភ្ញាក់ពីព្រឹកឡើងគឺយើងចាប់ផ្ដើមលាងសម្អាតមាត់របស់យើងនឹងជាមួយនឹងទឹកក្តៅអ៊ុនៗសូមប្រើប្រាស់វិធីមួយនេះជារៀងរាល់យប់ដើម្បីទទួលបាននៅបបោមាត់ការឈូកស្រស់តាមក្តីប្រាថ្នាចំពោះអ្នកដែលចង់បានបបោមាត់ស្រស់ស៊ីចម្ពូអីគឺយើងអនុវត្តនៅវិធីសាស្ត្រមួយនេះចាសរីឯទី2គឺម្សៅរមៀតបូកជាមួយនឹងទឹកដោះគោការប្រើប្រាស់ទឹកដោះគោលាយជាមួយនឹងម្សៅរមៀតលាបនៅលើបបោមាត់របស់លោកអ្នកគឺជាឱសថដ៏មានប្រសិទ្ធភាពបំផុតសម្រាប់បបោមាត់របស់អ្នកវាជួយព្យាបាលបញ្ហាបបោមាត់ខ្មៅចាសចំពោះអ្នកដែលមានមាត់ខ្មៅអីគឺយើងអាចអនុវត្តនៅវិធីសាស្ត្រមួយនេះបានចាសរីឯទី3នោះគឺទឹកក្រូចឆ្មាបូកជាមួយនឹងប្រេងក្លេសេរីនសូមធ្វើការលាយប្រេងក្លេសេរីនជាមួយនឹងទឹកក្រូចឆ្មាបន្ទាប់មកលាបល្បាយមួយនេះនៅលើបបោមាត់របស់អ្នកវិធីសាស្ត្រមួយនេះនឹងជួយធ្វើឲ្យបបោមាត់របស់អ្នកនឹងមានពន្លឺចាស់ឡើងវិញបបោមាត់ខ្មៅស្រអាប់អីគឺយើងលាបវាទៅនឹងធ្វើឲ្យមាត់របស់យើងហ្នឹងគឺឡើងពន្លឺឡើងវិញព្យាបាលបញ្ហាខ្មៅស្រអាប់ជាពិសេសគឺបញ្ហាខ្មៅស្រអាប់អីគឺយើងអាចអនុវត្តនៅវិធីសាស្ត្រមួយនេះបានដើម្បីទទួលបានមាត់បែបស៊ីចម្ពូដោយជាផ្កាអញ្ចឹងរីឯទី4នោះគឺក្រែមទឹកដោះគោសូមប្រើប្រាស់ក្រែមដែលបានអណ្ដែតចេញមកលើនៅពេលដែលអ្នកចំអិនទឹកដោះគោមកលាប
លើបបោមាត់របស់លោកអ្នកថ្នមថ្នមចាវាផ្ដល់នៅភាពស្រទន់ឲ្យបបោមាត់របស់អ្នកចាចំពោះអ្នកដែលចង់បានមាត់របៀបស្រទន់គួរឲ្យតាក់ទាញអីគឺយើងអាចអនុវត្តនៅវិធីសាស្ត្រមួយនេះបានចាគឺក្រែមទឹកដោះគោដើម្បីទទួលបាននៅមាត់ស្រស់ស្អាតមានភាពស៊ីចាមានបបោមាត់បែបស៊ីចម្ពូឡើងមានភាពខ្មៅស្រអាប់គឺយើងអាចអនុវត្តនៅវិធីសាស្ត្រមួយចាវិធីសាស្ត្រមួយនេះទាំងអស់គ្នាដើម្បីទទួលបានមាត់របស់យើងហ្នឹងគឺស្អាតស៊ីចម្ពូតាក់ទាញតែម្ដងបើបបោមាត់របស់យើងខ្មៅគឺយើងតែងតែមានការភ័យខ្លាចនៅពេលដែលយើងជួបអ្នកដទៃគិតថាខ្លួនឯងនេះមានមាត់និយាយទៅបបោមាត់របស់យើងមិនស្រស់ស្អាតដូចគេពិបាកក្នុងការជួបអ្នកដទៃអីពេលនេះគឺយើងអស់កង្វល់ហើយគឺយើងគ្រាន់តែប្រើនៅវិធីងាយៗទាំង4យ៉ាងនេះនឹងធ្វើឲ្យមាត់របស់យើងហ្នឹងគឺប្រែក្លាយទៅជាការស៊ីចម្ពូដ៏ស្រស់ស្អាតមួយនឹងមានភាពតាក់ទាញខ្លាំងទៀតផងចាប់ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា